ជំនួសមកឲ្យរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាខ្ញុំសូមស្វាគមន៍អាយដាមស៊ីជីនពីងប្រធានាធិបតីនៃសាធារណរដ្ឋប្រជាមានិតចិនក្នុងដំណើរបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅប្រជាណាចក្រកម្ពុជាទស្សនកិច្ចនេះស្ដែងឲ្យឃើញនូវសារៈសំខាន់និងភាពរឹងមាំនៃទំនាក់ទំនងកម្ពុជាចិនមិត្តភាពកម្ពុជាចិនជាមិត្តភាពប្រវត្តិសាស្ត្រនិងយូរអង្វែងប្រទេសយើងទាំងពីរពង្រឹងនិងពង្រីកឥតឈប់ឈរនៅទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការលើគ្រប់វិស័យក្នុងអំឡុងពេល67ឆ្នាំចុងក្រោយនេះដែលចាប់ផ្ដើមនៅជំនាន់សម្ដេចព្រះបរមរតនកោដ្ឋនរោត្តមសីហនុបន្តដល់ជំនាន់សម្ដេចតេជោហ៊ុនសែននិងដល់រាជរដ្ឋាភិបាលបច្ចុប្បន្នទំនាក់ទំនងកម្ពុជាចិនឈានដល់កម្រិតខ្ពស់បំផុតជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនិងជាមិត្តដៃថេបប្រទេសយើងទាំងពីរកំពុងរួមគ្នាបង្កើតសមិទ្ធផលថ្មីក្នុងក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការត្បូងពេជ្រនិងកសាងសហគមន៍វាសនារួមដើម្បីផលប្រយោជន៍រួមដោយឈរលើគោលការណ៍គោរពអធិបតេយ្យភាពស្មារតីស្មារសិទ្ធិមិនជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងចំពោះកម្ពុជាមិត្តចិនដើរតួនាទីយ៉ាងសំខាន់ក្នុងការវិវត្តសង្គមសេដ្ឋកិច្ចពិសេសលើវិស័យហេដ្ឋារចនាសម្ព័ន្ធវិនិយោគនិងទេសចរណ៍ភាពជាដៃគូកម្ពុជាចិនក៏ជួយពង្រឹងឯករាជ្យភាពសមត្ថភាពការពិជាតិនិងកិត្យានុភាពរបស់កម្ពុជានៅលើឆាកអន្តរជាតិខ្ញុំរីករាយនឹងជួបពិភាក្សាជាមួយអាដាមដើម្បីដាក់ចេញនូវទិសដៅបន្តនៃកិច្ចសហប្រតិបត្តិការកម្ពុជាចិនសម្ដៅសម្រេចបាននូវឧត្តមប្រយោជន៍រួមជូនជាតិនិងប្រជាជនយើងទាំងពីរសូមអរគុណនិងសូមស្វាគមន៍